បាទសូមគោរពពុកម៉ែបងប្អូនសាច់ជាថ្មីម្ដងទៀតហើយថ្ងៃនេះវីដេអូមួយនេះគឺប្លែកពីវីដេអូមុនៗពីព្រោះវីដេអូមុនៗខ្ញុំតែងតែធ្វើវីដេអូបណ្ដាហើយឆ្លាក់បណ្ដាបង្ហាញខ្នាតបណ្ដាប៉ុន្តែពេលនេះវីដេអូមួយនេះគឺខ្ញុំបានឆ្លាក់រួចជាស្រេចគឺរូបចាញ់មកគឺរួចហើយស្រេចប៉ុន្តែចង់បង្ហាញពុកម៉ែបងប្អូនថារូបនៅពេលដែលឆ្លាក់ហើយអញ្ចឹងយើងត្រូវវាស់ខ្នាតបែបម៉េចឲ្យបានត្រូវពិសេសសម្រាប់បងបងដែលនិយមប្រឡាញ់ចង់បានរបស់យកមកសម្រាប់ស្រោបពាក្យជាបតោងសៃកោបើខាងជំនឿយើងគេហៅថាសម្រាប់យើងឲ្យមានសេចក្តីសុខដូចចម្រើនហើយតិចតិចុំឬមួយក៏អាចជួយការពារយើងតាមរឿងបែបជំនឿដែលខ្មែរបុរាណយើងគាត់ធ្លាប់បានមានជំនឿមកតតគ្នាណាបាទហើយខ្ញុំនឹងបង្ហាញបងម៉ែបងប្អូននៅពេលដែលរូបរួចចឹងហើយតើយើងគួរវាស់ធ្វើម៉េចបានដឹងថារូបនោះត្រូវខ្នាតឬមិនត្រូវខ្នាតម្ដងទៀតណាបាទហើយចំណុចទី2នេះគឺជាណុកឫស្សីខាងលោកគ្រូគាត់នៅខាងភ្នំពេញគាត់ផ្ញើមកឲ្យធ្វើនៅខេត្តសំរាបហើយនេះគឺជាណុកឫស្សីណុកឫស្សីដូចគ្នាពីរនេះមកគូនេះដូចគ្នាប៉ុន្តែគាត់ឆ្លាញ់ប្រក់នេះមួយហើយនឹងអីសៃមួយប៉ុន្តែអីសៃនេះគាត់អត់ចង់ឲ្យធ្វើរូបដាច់ចឹងទេរូបទូលចឹងទេគឺគាត់ចង់ធ្វើជាលក្ខណៈលុងចឹងមកហើយមើលទៅក៏វាម្យ៉ាងដែរការពិតស្អាតម្យ៉ាងដែរហើយបងប្អូនមើលនេះអីមុខមាត់ធ្វើបានប៉ុណ្្នឹងឯងមិនសូវជាស្អាតណាស់ណាទេពីព្រោះឫស្សីជាប្រភេទដើមឈើម្យ៉ាងដែរខាងក្នុងខាងក្រៅវាក្លឹមរឹងប៉ុន្តែខាងក្នុងគឺផុយដល់ពេលយើងធ្វើដល់ខាងក្នុងគឺសាច់ផុយដល់ពេលចឹងទៅអត់សូវស្អាតនេះបានតែប៉ុណ្្នឹងទេទឹកដៃជាយាមអស់ហើយអស់ទឹកដៃហើយប្រក់នេះនឹងគឺប្រក់នេះក្បាល7ហើយខាងខ្ញុំនៅសំរាបនេះអត់តែនិយមឆ្លាក់ក្បាល9ទេដោយសារថារូបពីបុរាណភាកច្រើនភាកច្រើនបងអស់ដូចខ្ញុំក្លឹបស្រាវជ្រាវរមើលតាម Google ក៏ដោយខ្ញុំក្លឹបទៅសារមន្ទីរនៅភ្នំពេញក៏ដោយខ្ញុំរមើលគឺមានតែក្បាល7ខ្ញុំអត់ដែលឃើញក្បាល9ដល់ពេលអញ្ចឹងទៅគឺខ្ញុំក៏ចាប់យកតាមបែបបុរាណដែលគាត់ឆ្លាក់មកក្បាល7ហើយក្បាល9មិនដែលធ្វើទេណាមួយក្បាល9វាធ្វើទៅវាតូចតូចពេកចន្លោះចលាតអញ្ចឹងមកតូចតូចពេករញ៉េរញ៉ៃដល់ពេលអញ្ចឹងទៅយើងមើលទៅវាពិបាកធ្វើរូបក៏អត់ស្អាតដែរប៉ុន្តែមានបងប្អូនខ្លះដែលគាត់ឆ្លាក់ចេញទៅគឺស្អាតបងបងជាងខ្លះគាត់មានទេពកោសល្យខ្ពស់ហើយគាត់ឆ្លាក់ស្អាតខ្ញុំសូមសរសើរទឹកដៃគាត់មែនគាត់ឆ្លាក់បានស្អាតប៉ុន្តែសម្រាប់ខ្ញុំវិញខ្ញុំឆ្លាក់អត់បានស្អាតម៉ានទេព្រោះក្លឹបធ្វើតែក្បាល7ហើយបែបបុរាណអញ្ចឹងឯងបែបបុរាណអត់មានមានក្បាលចេញមកមុខទេគឺបែបបុរាណសុទ្ធតែម្ដងហើយដល់ពេលអញ្ចឹងទៅខ្ញុំជំនាញតែខាងនឹងដល់ពេលធ្វើអាក្បាលនេះចេញមកក្រៅមានពុះមាត់ផងហាមាត់លៀនដាតផងមានធ្មេញមានអីផងដល់ពេលអញ្ចឹងទៅខ្ញុំពេលពិបាកហើយខ្ញុំវាបាត់វិសោធន៍ចម្លាក់ជិត20ឆ្នាំដែរប៉ុន្តែបាត់វិសោធន៍ណាដែលខ្ញុំអត់ដែរបានជួបដល់ពេលអញ្ចឹងទៅនៅពេលដែលយើងធ្វើគឺពិបាកក្នុងការធ្វើបាទហើយនេះគឺជាក្លឹម7ទាំង4អង្គនេះគឺក្លឹម7ទាំងអស់ក្លឹម7ជូបាទនឹងគឺក្លឹម7ជូក្លឹម7នឹងគឺរបស់លោកគ្រូដែលគាត់បង្ហាត់នៅសាលាចំណេះដឹងទូទៅសាលារដ្ឋគាត់ឆ្លាញ់គាត់យកក្លឹម7ជូមកឲ្យឆ្លាក់បាន4អង្គបាទនឹងគឺយូរហើយនឹងគឺចូល2ខែរបស់គាត់ហើយដោយសារតែជួនការងារច្រើនពេកដល់វិញ្ញាណទៅក៏ធ្វើទៅយូររបស់គាត់អន់ចិត្តខ្លួនឯងដែរដោយសារតែការធ្វើទៅអត់ទាន់ពេលវេលាដល់វិជ្ជាទាំងអន់ចិត្តខ្លួនឯងដែរប៉ុន្តែមិនដឹងធ្វើម៉េចមានតែពាក្យមួយម៉ាត់គឺសុំទោសគាត់ហើយសុំអធិស្ឋានពីគាត់តែប៉ុណ្្នឹងទេគាត់ក៏ចេះតែអនុគ្រោះឲ្យដល់វិជ្ជាទៅ
ក៏ចេះថាធ្វើបន្តបន្តមកក៏បានមកធ្វើបល់ដល់របស់គាត់នឹងបាន4 បាន4អង្គនឹងបាទហើយរបៀបវាស់ខ្នាតវិញបងប្អូនពុកម៉ែត្រូវដឹងត្រូវមើលថារូបណាខុសខ្នាតរូបណាត្រូវខ្នាតឥឡូវខ្ញុំឧទាហរណ៍វាស់មើលជាក់ស្ដែងណាពេលរួចហើយអញ្ចឹងគឺយើងស្រួលវាស់មើលទេនៅពេលដែលរូបរួចហើយអញ្ចឹងយើងស្រួលវាស់មើលទេកម្រាស់អីនេះវាជាមធ្យមទេបើសិនជាបងប្អូនពុកម៉ែគិតថាកម្រាស់ណាល្មមសមរម្យពុកម៉ែបងប្អូនអាចទួលយកបានអត់អីទេកម្រាស់ណាប៉ុន្តែក៏មានខ្នាតដែរកម្រាស់ប៉ុន្តែខ្នាតកម្រាស់វាជាគ្រាន់ជាខ្នាតមួយដើម្បីបញ្ជាក់ថារូបនោះក្រាស់ប៉ុណាប៉ុណាទេប៉ុន្តែបើថាឈើយើងស្ដាងយើងចង់ធ្វើក្រាស់ក៏អត់កើតដែរព្រោះយើងឥឡូវគឺធ្វើទៅតាមរបស់ដែលយើងយកមកប៉ុន្តែរឿងដែលសំខាន់ហើយរឿងដែលសំខាន់មិនអាចអត់បានមិនអាចថាមិនត្រូវបានគឺខ្នាតពីមុខហ្នឹងឯងនៅពេលដែលយើងចង់វាស់ខ្នាតថាតើត្រូវពិតប្រាកដឬមិនត្រូវតួនាគពេលខ្លះឈើខ្លីឈើវែងយើងអាចលួចបានណាខ្នាតមានប៉ុន្តែយើងអាចលួចបានប៉ុន្តែរឿងសំខាន់គឺតួព្រះអង្គយើងត្រូវវាស់អញ្ចឹងពួកបងប្អូនចាំមើលខ្ញុំវាស់ឲ្យមើលណានេះវាស់អញ្ចឹងមកចាក់ភ្នែនមកអញ្ចឹងមករួចហើយយើងវាស់មកជើងសក់ខាងលើឃើញទេពួកបងប្អូនឃើញអត់នេះគឺស្មើជើងសក់ខាងលើនេះស្មើជើងសក់ខាងលើនេះជាជើងសក់ណាយើងវាស់ភ្នែនអញ្ចឹងហើយព្រោះហើយយើងវាស់មកអញ្ចឹងទៀតអានឹងទៅវាហៅថាព្រះដែលត្រឹមត្រូវតាមក្បួនខ្នាតបែបបុរាណព្រោះក្បួនខ្នាតបុរាណគឺតម្រង4ខ្នាតនៃតួខ្លួនអង្គុយណាបើសិនជាឈោនោះជារឿងមួយផ្សេងទៀតឈោគឺមាន8ខ្នាតហើយ8ខ្នាតយើងពិបាកក្នុងការវាស់បន្តិចតើតែអ្នកនោះចេះលំអិតខ្នាតច្បាស់ណាបានអាចវាស់ដឹងគឺយើងយកតែតម្រង់មុខទេណាតម្រង់មុខបើសិនជាឈោវិញណាបើសិនជាឈោវិញយើងយកតែតម្រង់មុខទេយើងយកតម្រង់មុខចឹងមកចាក់យ៉ាងណាឲ្យបាន8ខ្នាតណាយើងវាស់មកណាយ៉ាងណាបាន8ខ្នាតណានេះ3និង4ណានិង4ណាហើយបើសិនជាយើងវាស់មើលទៅឃើញ8ខ្នាតពេញអានឹងគឺជាខ្នាតដែលត្រឹមត្រូវហើយប៉ុន្តែអាកន្លែងនឹងទាល់តែយើងលំអិតច្បាស់ដែរទាល់តែយើងនៅវោះនៅវោះដឹងដែរពីព្រោះនៅពេលដែលធ្វើរូបរួចហើយរូបធម្មតាវាចោះលើក្រោមអញ្ចឹងយើងវោះទៅក៏មើលវាមិនដឹងដែរណាប៉ុន្តែសំខាន់សួរជាងសួរអស់អំពីខ្នាតហើយខ្ញុំធ្វើវីដេអូនេះមួយទៅគឺអ្វីដែលខ្ញុំផ្ដោតសំខាន់ទៅលើបងប្អូនបងប្អូនដែលនិយមស្រឡាញ់យំស្រឡាញ់ប៉ុន្តែអត់ដឹងថាខ្នាតបែបម៉េចបានត្រឹមត្រូវខ្នាតម៉េចអនខុសខ្នាតនឹងគឺយើងយកទៅប្រើឲ្យបានត្រឹមត្រូវហើយបើសិនជាខាងបារមីវិញគេហៅថានៅពេលដែលត្រឹមត្រូវគឺវាត្រជាក់ត្រជុំហើយគេធ្វើគេហៅថាអវិស័យទៅឲ្យមានញៀនដែលល្អចូលកាន់នៅដើម្បីឲ្យជួយយើងក្នុងការរោស៊ីឬមួយក៏នៅជួបជុំក្រុមគ្រួសារធ្វើទៅឲ្យបានល្អហើយនឹងគឺជាខ្នាតដែលខ្ញុំធ្វើហើយគឺខ្ញុំវាស់ម្ដងទៀតឲ្យបងប្អូនមើលប្រមុនមុនខ្ញុំធ្វើបណ្ដាខ្ញុំវាស់ខ្នាតបណ្ដានៅលើឈើឥឡូវពេលនេះគឺខ្ញុំអត់បានធ្វើជាឈើទេប៉ុន្តែខ្ញុំរួចហើយខ្ញុំវាស់ឲ្យមើលណាហើយអីសេងអង្គុយក៏ដូចគ្នាដែរណាអីសេងអង្គុយក៏យើងវាស់ដូចគ្នាដែរណាវាស់ពីលើជើងជើងសក់ឬមួយក៏ពីណាក៏បានដែរណាយកមកដល់ដាក់អញ្ចឹងគឺត្រូវឃើញនេះគឺខ្នាតដូចគ្នាទេឲ្យតែតម្រង់អង្គុយខ្នាតដូចគ្នាគឺអញ្ចឹងមកហើយអង្គុយមកត្រូវណា
ប៉ុន្តែបើតម្រង់ឈោអីស្អីខុសបន្តិចតម្រង់ឈោបើខ្ញុំតែងតែធ្វើគឺខ្ញុំធ្វើតែ7ខ្នាតទេឬមួយក៏7ខ្នាតកន្លះយ៉ាងច្រើនប៉ុន្តែភាគច្រើនខ្ញុំធ្វើ7ខ្នាតដោយសារអីអីស្អីអត់មានតម្រង់ឈោពេញចំហទេអីស្អីគឺអោនអោនមានន័យថាដកមួយខ្នាតបាត់ហើយបើយើងមិនដកមួយខ្នាតទេធ្វើទៅឆ្កោងវែងខ្ពស់ពេកណានឹងសម្រាប់រូបអីស្អីដែលខ្ញុំតែងតែធ្វើបទសតរបស់ខ្ញុំប៉ុន្តែរឿងទេថាខ្នាតយ៉ាងម៉េចយ៉ាងម៉ាហ្នឹងបងបងដែលខាងជាងដែលមានបទពិសោធន៍ខ្ពស់ច្រើនជាងខ្ញុំគាត់ប្រហែលជាអាចដឹងច្បាស់ជាងខ្ញុំប៉ុន្តែខ្ញុំនេះដោយសារតែការសិក្សារបស់ខ្ញុំមកបានតិចតួចហើយក៏ខ្ញុំក៏ចង់ចែករំលែកនៅបទពិសោធន៍នេះទៅដល់បងប្អូនដែលគាត់មិនសូវបានយល់ដឹងពីក្បួនខ្នាតហើយបើសម្រាប់បងប្អូនដែលយល់ដឹងពីក្បួនខ្នាតបើនៅពេលដែលបានមើលវីដេអូខ្ញុំហើយបើខ្ញុំមានអ្វីខុសឆ្គងបាទសូមជួយខមមិនប្រាប់ផងជួយប្រាប់ផងជួយគ្នាបន្តិចបន្តួចមកដើម្បីថែរក្សានៅវប្បធម៌គេហៅថាសិល្បៈខ្មែរយើងពីបុរាណដែលមានជំនាញឆ្លាក់នឹងដូចគ្នាណាបងហើយខ្ញុំអត់មានអ្វីដែលច្រើនទេហើយចង់បញ្ចប់នេះគឺសូមជូនពរបងប្អូនហើយទូទាំងប្រទេសក៏ទូទាំងដូចជាពិភពលោកដែលបានឃើញវីដេអូហ្នឹងគឺសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែក្តីសុខក្តីចម្រើនរកស៊ីទទួលទានមានបានហើយទៅណាមកណាជួបតែសុខសុវត្ថិភាពហើយអ្វីដែលខ្ញុំចង់បានហ្នឹងគឺសូមជួយបងប្អូនឲ្យជួយបើស្រឡាញ់ទឹកដៃជាងឬមួយក៏ជួយគាំទ្រសូមជួយ Subscribe ឬមួយក៏ជួយ Share បន្តដើម្បីជាចំណេះដឹងទៅដល់បងប្អូនដែលគាត់អត់បានឃើញអត់បានយល់អំពីក្បួនខ្នាតនៃព្រះពុទ្ធណាបាទអូខេនឹងហើយមានតែប៉ុណ្្នឹងឯងហើយនេះគឺបាទនឹងបាទគឺមានតែប៉ុណ្្នឹងឯងបាទសូមអរគុណបាទសូមជម្រាបលាបាទ